ជីវិតទាន់សម័យកាលពីមួយសម័យម៉ោងជាង10មានការប៉ះទង្គិចគ្នារវាងអាជីវករខ្មែរនៅផ្សាររុងឃ្លឿជាមួយនឹងសមត្ថកិច្ចថៃឥឡូវអាជ្ញាធរកម្ពុជាយើងបានបញ្ជាក់ថាមិនមានការចាប់អាជីវករខ្មែរនៅផ្សារថៃករណីវាកំទេចរថយន្តសមត្ថកិច្ចថៃនោះទេដោយភាគីថៃនោះបានសម្របសម្របសម្រួលបញ្ចប់រឿងរួចដល់ហើយចា៎ យោងតាមអគ្គកុងស៊ុលកម្ពុជាប្រចាំខេត្តស្រះកែវបានឲ្យដឹងថាពលមានការខាត់ខ្លួនអាជីវករខ្មែរណាម្នាក់ពាក់ព័ន្ធទៅនឹងករណីហិង្សាវាកំទេចរថយន្តសមត្ថកិច្ចថៃដែលចុះមកចាប់ទំនិញខ្លាញ់មិនឡំម៉ាកសញ្ញានៅឯផ្សាររុងឃ្លឿស្រុកអរញ្ញជាប់ព្រំដែនប៉ោយប៉ែតកាលពីថ្ងៃម្សិលមិញនោះទេជាមួយគ្នាបើតាមលោកវូចអូនប្រធានគណៈកម្មការច្រកទ្វារអន្តរជាតិប៉ោយប៉ែតថាពលមានការខាត់ខ្លួនអាជីវករខ្មែរ ដែលបានលេចលឺខាងលើនោះទេហើយករណីហិង្សាដែលកើតឡើងកាលពីថ្ងៃម្សិលមិញត្រូវបានសមត្ថកិច្ចថៃសម្របសម្រួលបញ្ចប់រឿងរួចរាល់អស់ហើយគោរំលឹកថាកាលពីវេលាម៉ោង ប្រមាណជាង10ព្រឹកថ្ងៃទី3ខែកុម្ភៈម្សិលមិញមានករណីហិង្សាវាកំទេចរថយន្តរបស់សមត្ថកិច្ចថៃមួយគ្រឿងបានកើតឡើងនៅក្នុងផ្សាររុងឃ្លឿជាប់នឹងច្រកព្រំដែនប៉ោយប៉ែតដែលសម្បូរទៅដោយអាជីវករខ្មែរករណីនេះបើតាមក្រុមអាជីវករផ្សាររុងឃ្លឿបានរៀបរាប់ថាមិនមានកើតហេតុនោះគឺមានជនស៊ីវិលជាច្រើននាក់បានចុះមកដកហូតចាប់ទំនិញខ្លែងម៉ាកយីហោដោយជាខ្សែក្រវ៉ាត់នាឡិកាពីសំណាក់អាជីវករខ្មែរខ្នងប្លុកអាគីស៊